បាទអរុណសួស្តីពី Pet Hotel បាទពេលនេះគឺជាវេលាពេលព្រឹកគឺពួកយើងបានប្រឡែងពួកក្មេងៗឡើងមកលេងពីនៅលើអញ្ចឹងនៅ Pet Hotel គឺយើង អូលីលី ឲ្យលេងមួយថ្ងៃពីរដងពេលព្រឹកហើយនិងពេលល្ងាចហើយយើងនាំពួកគាត់លេងនាំពួកគាត់ជុះហើយអារម្មណ៍ពួកគាត់សប្បាយមិនមែននៅតែក្នុងទ្រុងរហូតទេអញ្ចឹងណាអញ្ចឹងពួកគាត់មានអារម្មណ៍ថាគាត់ស្និទ្ធស្នាលដូចគាត់នៅផ្ទះខ្លួនឯងគាត់ចាត់ទុកយើងដូចជាម្ចាស់របស់គាត់អញ្ចឹងនិយាយទៅឲ្យតែ ចាធ្វើអី កូនកូនរបស់ភ្ញៀវដែលមក Pet Hotel គឺថ្ងៃក្រោយគាត់ពួកគាត់ស្គាល់ពួកខ្ញុំតែម្ដងអញ្ចឹងណាអញ្ចឹងបើមានអីត្រូវការឲ្យពួកខ្ញុំជួយបានបងប្អូនអាចតាក់ទងមកបាននៅពេលរវល់ការងារជាប់ទៅធ្វើការងារបរទេសឬដើរលេងអី Pet Hotel ទទួលចាំទូបងប្អូនរវល់ពេលយប់ឬក៏ពេលព្រឹកពួកខ្ញុំខាង Pet Hotel គឺទទួលជានិច្ចនិងស្វាគមន៍មកកាន់ Pet Hotel ដែលជាកន្លែងដែលមើលថែសត្វចិញ្ចឹមបងប្អូនបានដិតដល់ហើយជាចុងក្រោយក៏សូមអរគុណដល់អតិថិជនទាំងអស់ដែលគាត់ជឿទុកចិត្តលើ Pet Hotel Cambodia ដែរបាទអរគុណច្រើនដែលបានជឿជាក់ បាទចដែនគ្នាអូអូ។